ចង់ដឹងពីវិធីធ្វើមាន់មិនឲ្យស្រួយបែបនេះហើយនិយាយពីបាយវិញគឺលីងមកគឺស្ងួតល្អឆ្ងាញ់មែនតើញ៉ាំគឺអត់តលន់ទេបើថាណាគេចូលចិត្តមាន់វាស្បែកខាងក្រៅស្រួយខាងក្នុងនៅជាតិសើមនៃមាន់ juicy អ្នកទាំងអស់គ្នាសាកល្បងធ្វើមួយមុខនេះអត់ពិបាកធ្វើទេប៉ុន្តែគឺទទួលបានរសជាតិឆ្ងាញ់មែនតើខុសពីបាយមាន់ធម្មតាហើយសម្រាប់ថ្ងៃនេះក៏ខ្ញុំចង់ណែនាំទៅលើផលិតផលគ្រឿងទេសរបស់ខ្មែរពីក្រុមហ៊ុន J Top Lady គ្រឿងទេស J Top Lady ផ្សំពីវត្ថុធាតុដើមរបស់ខ្មែរជាផលិតផលខ្មែរដែលមានស្តង់ដារខ្ពស់រសជាតិឆ្ងាញ់និងអនាម័យតម្លៃសមរម្យបំផុតហើយសម្រាប់ផលិតផល J Top Lady មាន5ប្រភេទមានទឹកត្រីទឹកស៊ីអ៊ីវទឹកសៀងទឹកម្ទេសនិងទឹកប្រេងខ្យងអញ្ចឹងមកជាដំបូងយើងចាប់ផ្ដើមប្រឡាក់មាន់សិនអញ្ចឹងថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងមាន់មួយចំហៀងហើយសម្រាប់គ្រឿងទេសផ្សេងៗអ្នកទាំងអស់គ្នាអាចមើលនៅក្នុងនឹងបានហើយកុំភ្លេចជាមួយនឹងទឹកស៊ីអ៊ីវរបស់ J Top Lady ហើយជាមួយនឹងទឹកប្រេងខ្យងដែលខ្ញុំយកមកប្រឡាក់មាន់ទុកផ្អាប់វាប្រហែលជាចូល10ទៅ15នាទីសិនអញ្ចឹងពេលយើងច្បល់ហើយយើងផ្អាប់ទុកវាចោលទៅបន្តមកទៀតសម្រាប់បាយវិញមុននឹងយើងយកទៅលីងហ្នឹងគឺយើងត្រូវច្បល់គ្រឿងសិនយើងមានម្រេចមានគ្រឿងទេសផ្សេងៗដែលអ្នកទាំងអស់គ្នាបានឃើញក្នុងហ្នឹងណាហើយសម្រាប់ពងនេះគឺខ្ញុំប្រើពងមាន់ហាមប្រើពងទាដើម្បីជៀសវាងការឆ្អាបណាហើយយើងច្បល់វាឲ្យសព្វចូលគ្នាយើងទុកមួយឡែកដែរបន្តមកទៀតយើងចាប់ផ្ដើមធ្វើជាមួយនឹងទឹកជ្រលក់ម្ដងទឹកជ្រលក់មាន់នេះគឺយើងត្រូវលាយគ្រឿងផ្សំមុនសិនមុននឹងយើងយកវាទៅដាក់នៅលើភ្លើងក្តៅណាហើយយើងបន្ថែមជាមួយនឹងទឹកម្ទេសហើយជាមួយនឹងទឹកត្រីរបស់ J Top Lady ហើយយើងកូរឲ្យសព្វចូលគ្នាមកបន្តមកទៀតយើងត្រូវយកវាទៅឆានៅលើភ្លើងអញ្ចឹងយើងដាក់ប្រេងឆាបន្តិចហើយខ្ទឹមសជាមួយនឹងម្ទេសយើងច្រាមចូលគ្នាបន្តិចហើយចាំយើងចាក់ទឹកជ្រលក់នឹងចូលដើម្បីយើងឆាវាជាមួយនឹងទឹកណាយើងបន្ថែមទឹកសាបចូលមកល្មមហើយបន្តមកទៀតយើងឆាច្របល់វាទុកឲ្យទៅវាពុះទៅគឺយើងអាចបិទភ្លើងទុកមួយឡែកបានហើយបន្តមកទៀតយើងចាប់ផ្ដើមលីងបាយម្ដងអញ្ចឹងយើងដាក់ប្រេងឆាចូលតែបន្តិចទេបន្តមកទៀតយើងចាក់បាយនឹងចូលដើម្បីឆាច្របល់វាយើងឆាតតែបាយនឹងស្ងួតតែម្ដងហើយយើងបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវចូលបន្តិចដើម្បីឲ្យវាបន្ថែមរសជាតិកាន់តែឈ្ងុយបន្ថែមទៀតនៅពេលដែលយើងឆាបាយណាអញ្ចឹងយើងឆាវាតតែស្ងួតទៅយើងទុកមួយឡែកដូចគ្នាហើយបន្តមកទៀតយើងចាប់ផ្ដើមយកមាន់ដែលយើងប្រឡាក់ទុកក្រោយ15នាទីហ្នឹងយើងដាក់ចូលទៅក្នុង microwave សិនយើងអាចដាក់រយៈពេល10នាទីដើម្បីឲ្យមាន់ហ្នឹងវាឆ្អិនមួយសាសិនបន្តមកទៀតចាំយើងយកទៅដាក់បំពងសម្រាប់ការដាក់ក្នុង microwave ហ្នឹងទី1គឺដើម្បីឲ្យមាន់ហ្នឹងវាឆ្អិនមួយសាសិនទី2ដើម្បីជៀសវាងនៅពេលដែលយើងបំពងគឺកុំឲ្យវាផ្ទុះខ្លាំងពេកការបំពងយើងត្រូវប្រើភ្លើងរាងក្តៅបន្តិចហើយបន្ទាប់មកយើងយកខ្លាញ់នោះស្រោចលើស្បែកមាន់ហ្នឹងរហូតដើម្បីឲ្យមាន់ហ្នឹងវាស្រួយខាងក្រៅអញ្ចឹងយើងមើលតែមាន់ហ្នឹងឆ្អិនហើយយើងអាចធ្វើការដួសបាយដាក់ចានបានហើយហើយបាយយើងស្រួយឆ្ងាញ់មែនតើញ៉ាំទៅគឺអត់តលន់ទេខ្ញុំធានាមកអ្នកទាំងអស់នេះសាកល្បងធ្វើតាមវិធីនេះហើយសាច់មាន់វិញគឺឡើងស្រួយស្រាប់តែម្ដងស្បែកខាងក្រៅប៉ុន្តែខាងក្នុងវិញគឺនៅមានជាតិសាច់មាន់សើមឆ្ងាញ់មែនតែនផ្ទាប់ជាមួយនឹងទឹកជ្រលក់នេះណាបើសិនជាមានបន្លែដូចជាតសក់ឬក៏ការ៉ុតឬក៏ប៉េងប៉ោះអីបន្ថែមទៀតគឺរសជាតិកាន់តែឆ្ងាញ់មកហើយសាច់មាន់នៅពេលដែលយើងយកមកធ្វើបែបនេះគឺរសជាតិសាច់មាន់ខាងក្នុងណាគឺនៅទន់ល្មើយឆ្ងាញ់មែនតែនហើយស្បែកវិញស្រួយឆ្ងាញ់មែនតែនអញ្ចឹងបើសិនជាអ្នកទាំងអស់នេះចង់សាកល្បងធ្វើឬក៏ចង់ទៅរកស៊ីលក់បាយមាន់អីក៏អាចធ្វើបានដែរនិយាយទៅគឺខ្ញុំធានាតែម្ដងរសជាតិឆ្ងាញ់មែនតែន។